បាទសារ៉ាន់បាទសុស្រីបាទវិទ្រីបាទមានសាវែងអេដមីនណាអត់អេដមីនបាទសាវែងនៅទីនេះដូចជាអត់មានទេបាទដោយសារតែអត់មានរេតកែវបាទមិនមានរេតកែវមានសាវែងមកជាមួយបាទបាទលេងនៅណាបងបាទលេងនៅ PK បាទPK បាទសំណាងបាទសុស្រីបាទបងអអមរ៉ូហ្វបាទអអមរ៉ូហ្វបាទលេងនៅ PK បងបាទយើងផល្លាបាទមិនបងឡាយនៅឯខាងវិញបាទដោយសារតែ full ទេបាទជើងកាមេរ៉ាពេញអស់ហើយណាបាទគ្រាន់តែអ្នកឡាយច្រើនជាអ្នកទស្សនាទៀតថ្ងៃនេះបាទច្រើនជាអ្នកទស្សនាទៀតហើយជួយរំទស្សនាបន្តបាទជួយមើលនឹងការប្រកួតប្រិមទស្សនាជាតិយើងបាទទស្សនាការប្រកួតបាទបាទគូណាខ្លះបាទគូណាខ្លះគូមកជួយបាទគូមកជួយលេងណាបាទបងប្អូនប្រិមទៀតបាទគូមកជួយលេងបាទឡុងអ៊ីបាទសុភ័ក្របាទសុស្រីណាប្រុយនេះបាទសុស្រីអូនបាទយំផាឡាបាទរត់ថ្នាសុស្រីអរសេវាដំបូងលើកចេញពីមកជួយមកចូលថ្នាក់ដំបីបាទលើកឲ្យដំដំនេះត្រាវាចូលសវិមកជួយល្អមែនទេបាទលើកឲ្យម៉ាប់ជួយលើកមកណាបាទម៉ាប់ជួយយោយបាទសម្រាប់ការប្រកួតកាន់តែល្អមើលហើយប្រិមិត្តយើងបាទកាន់តែល្អមើលហើយបាទបើបានទស្សនាឲ្យកុំភ្លេចចុច Share ផងបងប្អូនប្រិមិត្តយើងបាទបើបានទស្សនាកុំភ្លេចចុច Share ទាំងអស់គ្នាណាចុច Share ទាំងអស់គ្នាឡើងបងប្អូនប្រិមិត្តយើងបាទចុច Share ទាំងអស់គ្នាឡើងបាទសូមអរគុណសូមមីដៃទាំងអស់គ្នាព្រៃមន្តទស្សនិកជនឥឡូវនេះសេវាលឺចេញពីម៉ាប់ឆ្វេងមកទៀតហ្វលេបាត់ទៅហើយម៉ាប់ឆ្វេងបាទបន្ទូម៉ាប់ឆ្វេង1បាទខាង5បាន0ហើយជួយរួមកសាបន្តបាទប្រណិតបាទសុស្រីបាទឈីបញ្ញាសុស្រីណាផាឡាឈិញឈិញសុស្រីចូលទៅណាម៉ាប់ឆ្វេងអត់នៅទេសេវាបងញ៉ាញ់នេះល្អមែនទែនបាទសេវាបងញ៉ាញ់នេះល្អមែនទែនបាទផលឡាជីងជីងបាទកូនសតិគុណបាទបងឆៃមានសនុមួយគូប្រហែលបាទមួយគូ25ដុល្លារបងប្រុសបាទសនុបាទមួយគូ25ដុល្លារចូលធនាជ័យបាទលើកឲ្យម៉ាប់ឆ្វេងនេះជាប់បាំងឧត្តមណៃតែម្ដងឧត្តមបាំងធំណាស់បាទឧត្តមបាំងធំណាស់ប្រិមត្តយើងបាទបាំងធំណាស់មកក្រុមនេះបាំងម៉ាប់ឆ្វេងបាទចាប់ដាក់កំប៉ុងតែម្ដងបាទចាប់ម៉ាប់ឆ្វេងដាក់កំប៉ុងបាទឧត្តមបាទល្អមែនទែនបាទល្អមែនទែនលើសេវាពីញ៉ាញ់មកចូលត្រាជ័យបាទលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងបែកបានបាត់ទៅហើយបាទម៉ាប់ឆ្វេងតែជួយរំសៀររងនេះប្រិមត្តសុស្រីជួយនេះបាទសូមជួយរំសៀររងនេះបាទច្រើនក៏បាទដើម្បីចែករំលែកវីដេអូ online នេះបាទចែកជូនបងប្អូនយើងដែរគ្រប់គ្រងវិស័យកីឡាបាល់ទះបាទឥឡូវនេះសេវាលើកជ័យពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកចូលតណ្ហាល្អមែនទែនបាននេះលើកឲ្យឆ្វេងឆ្វេងណាស់បាទជាប់បាំងជាប់បាំងជ័យទៅហើយជាប់បាំងជ័យទៅហើយអាឡានេះប្រិមរិបតស្រាប់បាន700នេះបាទជិតបាន20បាទសុំបញ្ជូរទាំងអស់គ្នាបាទសុំបញ្ជូរទាំងអស់គ្នាប្រិមរិបសុំទាំងអស់គ្នាណាដល់ឥឡូវសេវាពីម៉ាត់ឆ្វេងមកណែបាទតែកភ្លេបាត់ទៅហើយម៉ាត់ឆ្វេងបាទជួយរំសៀបងណាបាទសូមជួយរំសៀសៀទាំងអស់គ្នាបងប្អូនបាទសេវាជួយកញ្ញាជ័យបាទលើកអជ័យជ័យពីលើកបាំងណាបាទជ័យអរគុណបាទលេងហ្វេមហ្វេមក៏មកជួយរំសៀស្នាមតោះកណ្ដាលសៀហើយហើយបាទសៀរួយហើយអ
ស៊ីវ៉ាឡោមែនទេញ៉ាញ់លឺឲ្យដំដំអូវីលីវីលីនេះលោតទៅបាទលោតទៅដេញតមីបាទគាត់លោតទៅដេញតមីសេវាពីម៉ាត់ឆ្វេងមកស៊ីសេវាបាត់ទៀតហើយម៉ាត់ឆ្វេងស៊ីសេវាបាត់ទៀតហើយអាយអើយឡងមែនទែនមកឡងមែនទែនបាទបាទនេះឡងណាស់ព្រៃមិនឡងណាស់វ៉ាវតែស្នាមបន្តព្រមិរបស់តែស្នាមបន្តអូជូតកោមកក្រុមនេះលហមែនទេពីម៉ាត់ឆ្វេងឡនណាបងប្អូនព្រមិរបស់ឡនណាបាទពីម៉ាត់ឆ្វេងឡនមែនទេណាបាទឡនមែនទេជូតកោមកក្រុមទីបាទបាល់ពាត់ហ្វីលេតាបាល់ពាត់ហ្វីលេបានទៅហើយវ៉ាវជ័យជ័យវាយចូលប្រះមកចូលស្វីបាល់ឲ្យដំណេះបែកបាំងទៅហើយបាត់ដំតាចាំតែរอទៅព្រីមិតយើងបាទរอទៅហើយបាទតើបងប្អូនមកសូមចូលរួមសៀនអស់នេះបាទសៀនអស់នេះឡើងបងប្អូនប្រិយមិត្តបាទសៀនអស់នេះឡើងឥឡូវអាចីអូយយជ័យមកក្រុមនេះល្អណាស់បាទជ័យបាល់នេះសេវាលើចេញពីជិះម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកជួយទំនល់ឡងមែនទែនបាននេះបោកខ្វាក់តែម្ដងបាទពីសមត្ថភាពបោកតែម្ដងមកកោផ្លាច់សង្ខាបាទឥឡូវនេះសេវាដោពីសមត្ថដំបាល់ឡេដោដល់សមត្ថដំវៃសេវាវិញព្រៃបរិយមកបាទឥឡូវនេះសេវាពីអាបងសាច់សោះខ្ចីនេះនេះចេញនេះចាំឡងអូយតាក់ភីលេបាទតាក់ភីលេបាត់ទៅហើយបាន 2K ឲ្យ10ដុល្លារបាទសំរលឹកផ្សេងនិយាយមែនទេបងប្រុសបាទ 2K 10ដុល្លារប្រិមត្តយើងបាទ 2K 10ដុល្លារបាទ 2K 10ដុល្លារបងប្អូនប្រិមត្តយើងតែសូមជួយរួមសេរអស់នេះ
សៀទាំងអស់គ្នាជួទៅដល់ល្អមែនទែនលោតចុចដល់ជ័យនេះបាទឆ្លងដៃទៅវិញបាទប្រិយមិត្តយើងបាទមកស្គាល់កីឡាករសមត្ថនំនេះម្ដងបាទសមត្ថនំនេះក៏ល្បីថាល្អខ្លាំងបាទនៅខាង PK នេះបាទនៅខាងជនិតទួប្រនេះណាបាទបងប្អូនប្រិយមិត្តយើងបាទមុខកាត់ចិនតែម្ដងមុខនេះបាទសាច់សោះខ្ចីស្រីស្រីមួយចំនួនអត់ស្មើហ្នឹងសាច់បាទលៀបលេប្រហែលកំប៉ុងទៀតក៏សាច់ស្មើដល់មិនដែរបាទនេះលឺឲ្យម៉ាក់ជួយក្រាវាមកគ្របនេះអូយយវ៉ាវទូបានទេបងដល់ហើយអូនបាទលេសេវ៉ាដូពីម៉ាក់ជួយមកវិញសេវ៉ាពីម៉ាក់ជួយធួរធួរបាទចូលទៅណោះណាបាទលឺអាយុបាទចូលសវេបាទយ៉ាងម៉េចអមិញមិញបាទចូលកន្លែងណាវិញមិញបាទហ្វីលេបាទបន្ទុក8 18ដូលីងបាត់ហើយប្រិមិត្តបាទខាងមកជួយ8បាត់ហើយបាទ8ធ្វើការដូលីងបាទមកជួយល្អមែនប្រិមិត្តល្អមែនឥឡូវនេះយកបន្ទុក8បាត់ហើយបាទ8លឿនណាមកជួយ8បាទទៅតែលេងមិញមិញសោះបន្ទុក8បាត់ហើយប្រិមិត្តយើងបាទបាទលោកប្រិយមិត្តទាំងស្នាបានមកខេដល់មកខេហើយតោះចូលរួមសៀកបន្ថែមណាបាទសូមចូលរួមសៀកបន្ថែមបន្តណាបាទសូមចូលរួមសៀកអស់គ្នា8ទល់ប្រហែលចេះអឡូបងឡាយបងឡាយបាទលោកទាំងស្នាបន្តប្រិយមិត្តទស្សនាជិះនេះមកទាំងស្នាបន្តសេវ៉ាពីម៉ាត់ជួយខ្សែត្រង់បាទអាយ៉ាបាល់យ៉ាងម៉េចអមិញមិញបាទជាន់ខ្សែបាទបាល់ឡើងវិញនេះមកជួយបាទទេសនាជួយនឹងការប្រកួតបាទសេវ៉ាលើកចេញពីឧត្តមបាទចាំមើលតើឧត្តមទៅណាទៅណីព្រមទស្សនាជិះយើងបាទឧត្តមកំពុងតែសម្លឹងសម្លឹងមើលអូតាមមកហើយនេះធ្វើទីគាត់មកជួយត្រមាត់ឆ្វេងហើយលោតចេញមកដល់ទីជ័យអូយូជ័យមកគ្រប់នេះល្អមែនទែនបាទសម្បត្តិជ័យបាទជ័យមិនភ័យបាទវាយល្អមកគ្រប់នេះវាយល្អមែនទែនបាទ8ទល់2បាទណាបាទអូស្មោះលោកសៃគេថា8ទល់2អរគុណបាទម៉ោងសៃ5បាទសុស្ដីបាទម៉ោងសៃ5ហើយទេសនាបន្តទៀតប្រិយមិត្តយើងបាទសេវាលើកពីម៉ាត់ឆ្វេងខ្សែត្រង់មកទេសនាញ់មកថៃមកឆ្វេងបាទមកឆ្វេងបាទយើងកំពុងតែតតទឹកឲ្យសិនណាបាទតតទឹកតពងឲ្យសិនបាទដោយសារតែបងប្អូនក៏នោះបាទជាបាទរៀងជ្រៀងក្នុងការចាប់សេវាមកឆ្វេងបន្តិចបាទចាំមើលសវិដំមកវិញមើលឡោប៉ុណ្ណាបាទសវិដំឧត្តមមកហើយឧត្តមមកនេះលឿនលឿនឡនណាបាទលើកឲ្យមកឆ្វេងមកឆ្វេងដូចបេមកក្របនេះមកឆ្វេងលេងធ្ងន់ជុងពីមុខឧត្តមនោះបាទផ្ងាជើងឲ្យព្រៀតបាទផ្ងាជើងព្រៀតតែម្ដងមកឆ្វេងល្អមែនទែនបាទបើបងនេះនៅសនាមបានមក2ហើយណមក2ហើយសេវាពីម៉ាត់ឆ្វេងទៅឆ្វេងក្រៃទៅហើយបាទម៉ាត់ឆ្វេងមកខ້ອຍស្វាបីក្រោបជាប់គ្នាមកឆ្វេងបន្តពីការរលេងនេះ
ta chu rum sea prey mari va som chu rum sea malai se val lep chen pi odam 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 ma sai trang ma chen krai ba dai ba odam ba chen krai da hai ma pon ye ba som mai do som mai dai tong ri lang prey mot jeung ba som mai do som mai dai tong ri lang ta prey mot sa rek chen malai se va pe mat chuey ma chou thona lo mai den lot choch na chei va chlong ma veng កាយឲ្យម៉ាត់ជួយត្រាវែកលីអូយបាល់យ៉ាងម៉េចក៏ធ្វើបានដែរម៉ាត់ជួយហើយឥឡូវនេះបន្ទូបាទបន្ទូ9ទៅហើយបាទ9ទៅហើយបាននិយាយដូចទូម្លេះបងបាទអេកូបន្តិចទៅណាបាទជឿភាពកាត់កញ្ចក់ដល់ចង់អេកូបន្តិចណាបាទដាក់អកកណ្ដងមកប្រិមត្តបាទអត់ដាក់អកកណ្ដងមកអូខេហ្នឹងវ៉ាវអូយចូលទៅធ្វើធ្ងន់បាល់លឿនឲ្យជួយជួយលេងឡើងបោកផ្លាប់តែម្ដងបាទបាទកូននាងបាទកូននាងបាទសុស្រីបាទលីកាវិសុទ្ធបាទជ័យក្នុងប្រុយណាជ័យក្នុងប្រុយទៀតហើយបាទណាបាទបងប្អូនយើងបាទដាក់ឈ្មោះឲ្យជ័យក្នុងប្រុយទៀតហើយបាទកូនកលោះអសោះបាទកលោះគ្រោះថ្នាក់ណាបាទកៅសរុនបាទសុស្រីណាបាទសុផាតសុស្ដីបាទឥឡូវសេវាលឿនចេញពីឧត្តមឧត្តមអូដល់មកជួទៅដល់លោកមេដេតមកឆ្វេងបាទលឿនឲ្យមកឆ្វេងលឿនណាចេញក្រៅបាត់ហើយម៉ាប់ឆ្វេងលេងសងតង់ជាមួយនឹងខ្មៅបាទខ្មៅចាក់ឲ្យលឿនលឿនម៉ាប់ឆ្វេងនៅតែញញឹមស្រស់នៅឡើយបាទមិនទាន់ជាបញ្ហាទេបាទបន្ទូដាច់ឆ្ងាយនោះបាទម៉ាប់ឆ្វេងកំពុងតែជិះសេះលេងដៃហើយបាទជិះសេះលេងដៃសិនបាទឥឡូវសេវា2ឧត្តមមកវិញប្រិមត្តយើងបាទ2ឧត្តមឧត្តមមកលោប្រិមត្តជួយទៅដល់ម៉ាប់ឆ្វេងបាទនេះលឿនអាចជ័យអូយជ័យជ័យផ្ដាច់លោណាស់បាទជ័យបាទជ័យគេមុននោះប្រិមត្តយើងបាទសូមជួយរួមកម្មវិធីវិញមិញបាទបាទតើជួយរំសេមិនថែមហ្នឹងបាទដូនមីបោកតែផងភីលេងហ្នឹងហើយបងឥឡូវសេវា2ម៉ាត់ឆ្វេងមកជួយថ្នាក់អ្នកមកឆ្លងមកវិញអាយអើយម៉ាច់ខ្វែលឺឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងទូលបានសេវាបាន2ញាញ់បាទនេះលឺឲ្យឆ្វេងជួយនៅវាយជាប់បានជ័យបាត់ហើយជាប់បានជ័យណែនតែម្ដងមកគ្រប់នេះលោណាស់បាទសមត្ថជ័យចាប់បានលោមែនទេពិនទូលឡើង10ទៅហើយបាទជ័យភុយបាទបងប្អូនយើងមិនចូលកមិនថាជ័យទេជ័យនេះកណ្ដងដែរនេះវិញជ័យអីនេះសេវា2ម៉ាត់ឆ្វេងទៅចេញក្រៅបាទម៉ាត់ឆ្វេងចេញក្រៅបងប្អូនយើងមកជួយដាក់បន្ទូទាំងអស់គ្នាមកបាទជួយដាក់បន្ទូគ្នាបន្តិចមកបាទខ្ញុំមិនដឹងថាបន្ទូប្រមាណណាទូ10ឯម៉ាត់ឆ្វេងកប់បាទជ័យក្នុងប្រុយណាបាទបាទជ័យក្នុងប្រុយបាទបងប្អូនយើងអាសាកមិនលេងសบายបាទបាទឥឡូវនេះសេវាលឿនចេញពីចេញពីឧត្តមឧត្តមនេះមកជួកញ្ញាមកជួយទៅហ៊ុនហ៊ុនជ័យនេះជ័យទូលបានទៅក្រោយផុតដៃញាញ់បាទផុតដៃកំណត់អត់ញាញ់បាត់ទៅហើយបាទពន្លកក៏ថាជ័យក្នុងប្រុយណាបាទភាសាជ័យក្នុងប្រុយតែពុតអត់អត់អត់អក្រក់ស្រាប់ទេតែកុំកលោះបាទកលោះនេះគេជ័យឡោះបាទបាទសេវាលឿនចេញពីចេញពីម៉ាត់ឆ្វេងជន់ជន់មកចូលធនាណាមកវិញអាយ៉ាបោកផ្លប់នេះចូលធនាម៉ាត់ឆ្វេងជ័យនេះតែក្រិតបាល់បាទតែក្រិតបាល់ចេញទៅក្រៅឆ្ងាយមែនទេបាទជ័យបាទមកក្រុមនេះធ្វើអត់បានឡោះទេបាទសៃហាសិនមកសួស្ដីណាបាទរតចន្ទ្រារតចន្ទ្រាសួស្ដីបាទនិតផាណៃសួស្ដីណា
បងប្អូនយើងនៅនេះណាបើសិនជាបងប្អូនត្រូវការប្រភេទម៉ាស៊ីនកសិកម្មបាទដូចជាម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបំទឹកម៉ាស៊ីនគួងដីបាទគួងដីដាំបកលបងដីលូគួងដីដាំបកលបងចការគួងដីដាំដំណាំជាដាំហ្នឹងបាទកុំភ្លេចចាក់ទៅមកកាន់ជាបាទតតាមរយៈបាទលេខទូរស័ព្ទនៅលើផ្ទាំង banner តគឺ0979252920របស់សាទៀត0879252910បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលចូលរួមកម្មវិធីអរគុណមែនទែនបាទសម្រាប់ការចូលរួមកម្មវិធីនិងការចូលរួមទស្សនាឥឡូវនេះសេវានេះពី10ឡើងចូលធនជ័យបាទលេខឲ្យម៉ាត់ជួយអើយបាល់ឆ្លងបាត់ទៅហើយលីម៉ាទីអូលីម៉ាទីអូកែបាល់ឆ្លងមកគ្រប់នេះបន្ទូបាទបន្ទូបន្ទូប្រហែលហើយប្រិយមិត្តបាទសូមចូលរួមកម្មវិធីមកបន្ទូប្រហែលហើយបាទវុថាលេខបាទសួស្តីណាបាទចម្រើនបាទខាប់ខាប់បាទអេឈុនបាទសួស្តីអេឈុនបងអានសុស្រីណាបាទបន្ទូ5ទល់នឹង10ណាបាទ5ទល់នឹង10បាទលោកនេះទេសនាការប្រកួតបន្តបងប្អូនប្រិយមិត្តយើងបាទទេសនាការប្រកួតបន្តសេដងគ្នាបងប្អូនណាសេដងគ្នាសូមជិះម្ដងសូមជុចម្ដាយម្នាក់1ម្នាក់2កុំអខានឡើយណាបលិទេសនាបន្តព្រះមន្តុសរិជននេះបលិទេសនាបន្តបាទបន្ទូមែនបងបន្ទូមែនបន្ទូមែនវិញបន្ទូមែនវិញបលិទេសនាបន្តបន្ទូ5ទៅ10ណាបាទសេវានេះមកជួទៅដល់ម៉ាត់ឆ្វេងបាទលឺឲ្យម៉ាត់ឆ្វេងចេញក្រៅបាទទៅឲ្យម៉ាត់ឆ្វេងវ៉ាវម៉ាត់ឆ្វេងវាយខោបោបដៃទៀតហើយវាយចំចុងដៃមិនជាបញ្ហាសម្រាប់មកឆ្វេងនៅតែញញឹមស្រស់នៅឡើយមកឆ្វេងតឲ្យបន្ទប់8ឡើង8សិនបើឡើង8សិនចាំមកឆ្វេងឡើងពី10ទៅវិញបាទចាំមើលទប់ជាប់ជាប់បាទបាល់មូលណាបាទបាល់មូលបើដំចាប់ប្រាំបញ្ចេញមកហើយតរិទ្ធបាទសវិល្អមែនទែនបាទសវិអត់ដល់ខូចទេបាទសវិបន្តពីការនោះលេងមិនដល់ខូចទេបាទឧត្តមល្អណាស់បាទល្អដូចគេនិយាយមែនណាបាទបាទឧត្តមបាទសាច់សោះខ្ចីបាទស្រីស្រីសុំចាញ់បងរឿងសម្រស់ហ្នឹងអូ my god បាទទាំងសម្រស់បាទទាំងសមត្ថភាពល្អមែនទេបាទស៊ីសេវាបាទស៊ីសេវាមកជួយនឹងជ័យបាត់ទៅហើយមកគ្រប់វិញនេះអាយយអាយយបាទយ៉ាងណាយ៉ាងណីណាបាទយ៉ាងណាយ៉ាងណីឥឡូវនេះមកជួយមកទប់ជាប់ឬមិនជាប់បន្ទូឡើង6ទៅហើយណាបាទ6ទៅលំដាប់បាទមកជួយ idol ណាបាទបងសរិនបាទប្រុសក្រីបាទសុស្រីណាបាទសុស្រីតោះបងប្អូននេះបើសេះឲ្យនៅបាទឯកាពេកហើយបាទសុស្រីណាបាទបងប្អូននេះសេះឲ្យនៅមិនតន់ share បាទសូមចុច share របស់នេះឡើងព្រៃមិត្តទេបាទមិនតន់ share សូមចុច share របស់នេះបាទបងប្អូនសូមបេះដូងសូមមេដៃរបស់នេះឡើងបងប្អូនបាទនេះសេវាលឿនឆេងពីឧត្តមអូដំនេះចាំពីលឿនខ្សែទៀតហើយបន្ទូ7ទល់លំដាប់អា7ទល់លំដាប់បាទអាយ៉ាម៉ាត់ឆ្វេងតុបជាប់ទេបងប្អូនប្រិយមិត្តបាទម៉ាត់ឆ្វេងតុបជាប់ទេមើលទៅបាទតុបជាប់ឬមិនជាប់បងប្អូនប្រិយមិត្តនេះបាទតុបជាប់ឬមិនជាប់បាទឥឡូវសេវា2ដល់មកក្រោយទៀតបន្ទូ7ទល់នឹង10បាទ7ទល់នឹង10បងប្អូនប្រិយមិត្តបាទសេវា2ឧត្តមនឹងជួយទៅតាមម៉ាត់ឆ្វេងជ័យជ័យអាយុយបាទយ៉ាងម៉េចចេះបាទយ៉ាងម៉េចចេះមិនចាប់បាល់ជ័យចាប់បោះឬក៏យ៉ាងណាបាទខ្ញុំមើលមិនទាន់
បាទឡើយទេសនាបន្តទៀតព្រមទេសនាបន្តទៀតតបងប្អូនបាទទេសនាបន្តទៀតបាទលោកនេះសេវាលេចេញពីបាទឧត្តមឧត្តមឧត្តមអូបាទកាមេរ៉ាបាទកាមេរ៉ានៅឡាយមិនមានប្រហោងពោះបាទប្រហោងពោះឲ្យទន្ទឹមគ្នាបាទត្រៀបទន្ទឹមគ្នានេះបាទលេខទេសនាបន្តព្រមទេសនាបន្តសេវាលេពី map ឆ្វេងពិន្ទុ10ទល់នឹង7 7 8នេះខ្ញុំចូលទៅណាឡោមែនទេបានលើកឲ្យឧត្តមត្រាវែចេញក្រៅបាត់ទៅឲ្យឧត្តមចេញក្រៅបន្ទុំ map ឆ្វេងឡើង11បងប្អូនប្រិយមិត្តយើង11 11បានលើកបងប្អូននេះសារាបានចំនួន20កន្លងហើយបាទសូមចូលរួមសេះបន្ថែមមកណាបាទ20 5 20 5មកណាបាទសូមចូលរួមសេះបន្ថែមទៀតបងប្អូនសូមបែរដងសូមមិនដៃរបស់នេះឡើងបងប្អូនប្រិយមិត្តយើងបាទបែរដងនឹងមិនដៃបាទសូមចុចទន្ទឹមគ្នាណាបាទលើកសេវាលើកចេញពី map ឆ្វេងបងប្អូនម៉ាប់ឆ្វេងទៅឲ្យស្រួយមែនទែនបាល់នេះអូហូយបោកលឹបតែម្ដង9ហ៎ដាក់1 9ហ៎ណាពងបាទម៉ាប់ឆ្វេង11បាទខាង5បាន9ប្រហែលមកយើងបាទបាទសៃហាអង្គសុស្រីបារាវីក្មេងឌឺសុស្រីបាទគេមួតសុស្រីបាទបងប្អូនណាបាទខ្ញុំសូមជម្រាបតិចស្អែកមានការប្រកួតនៅផ្សារកដឹងរាជ4ស្មើបាទរវាងក្រុមទូចអង្គរៈបាទប៉ះជាមួយនឹងបារាអង្គរៈបាទឥឡូវនេះសេវាលឿនចេញមកហើយពីអូដំចូលត្រអាយ៉ាអាយ៉ាមកជួយមកជួយចូលយកតាន់ឡោមែនទេមកជួយអាយ៉ាជួយជួយកែបញ្ចូលល្អណាស់បាទល្អណាស់មកក្រុមនេះបាទលេអូយតលាក់ផលិតតែម្ដងបាទរត់ទៅណាពីណីមកយកបាល់បារាចុងក្រោយបាទចុងក្រោយនោះបាទខាង5នោះតលាក់ផលិតមកវិញបាទបន្ទុះដេញគ្នាចាប់បានលោមើលព្រមទេបាទបន្ទុះដេញគ្នាចាប់បានលោមើលបាទឡែនឡែនសុស្រីអូនបាទឡែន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 បានចូលទស្សនាបាទបានឃើញចូលខមមិនសោះឥឡូវនេះបាទបាត់មុខឡែនឡែនដូចឆឹងបាទសុជាតិបាទលេងនៅណាបាទលេងនៅ PK បង PK ទួប្រុស PK ទួប្រុសបន្ទុះស្មាចុះបាទបន្ទុះស្មាបាត់ទៅហើយព្រមទេបន្ទុះ11ស្មា11ស្មាស្រួលលេងសេវា2ឧត្តមជ័យចាំសេវាឧត្តមអត់បានទេថាក៏មើលងាយបាល់មូលមើលមិនឃើញទេបន្ទូដាច់ឆ្ងាយក៏ពិតមែនប៉ុន្តែឧត្តមលេងសេវីមករោឡើងតន់ឥឡូវនេះបន្ទូលើមួយទៅទៀតបាទ12ទល់11បាទ12ទល់11ព្រមទៅសេរីជនបាទចាំមើលដល់ម៉ាត់ឆ្វេងទុកជាប់ទេបាទម៉ាត់ឆ្វេងទុកជាប់ទេបាទ12ទៅហើយបាទខាងឧត្តមឡើងបន្ទូ12ទៅហើយព្រមម៉ាត់ឆ្វេងនៅតែមិនតន់ជាបញ្ហាបាទឡើងលើមកក្រកក៏មិនតន់ជាបញ្ហាចោតសម្រាប់ម៉ាត់ឆ្វេងនេះនៅតែញញឹមស្រស់ដដែលបាទម៉ាត់ឆ្វេងនៅតែញញឹមស្រស់ដដែលអរិទ្ធសារបន្តចុចសេរររៀបព្រមយើងបាទសេររៀបសេវាលើចេញពីឧត្តមអូដាំអូដាំអូយមកចេញក្រៅចាំជើងកាមេរ៉ានេះអាបាទសុំ PK មកទេព្រមទស្សនិកជននេះមកសុំ PK មកទេសម្រាប់ការប្រកួតនេះបាទសុំ PK មកទេបាទសូមចូលរួមខមមិនអ្នកនរនេះឡើងព្រមយើងខមមិនអ្នកនរនេះឡើងតាបានសេវាលើចេញពីមកឆ្វេងមកឆ្វេងទៅនេះល្អមែនទែនណាណាណាលើឲ្យឆ្វេងឆ្វេងបោះនេះអូយមកឆ្វេងជួយសេវីមិនតាន់ណាមកឆ្វេងជួយសេវីមិនតាន់ទេឥឡូវនេះមកខេបលហើយមករីមកព្រៃមកយើងបាទបងប្អូនយើងតាមសារចាប់រាប់សេះសូសូដែរបាទពលីបាទសុស្រីពលីសុស្រីណា
បាទសុខហើយសុស្រីសុជាតិសុស្រីសុំ 2K បាទណាសុំ 2K តាឥឡូវសេវាលឿនចេញពីឧត្តមបន្ទូ12ទល់នឹង11ដូបាទអូដាំអូដាំមកខ្សែត្រង់មកជួរត្រង់ជេម៉ែលឿនឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងនៅធ្ងន់ធ្ងន់មែនទេម៉ាប់ឆ្វេងបាទល្អមែនទេម៉ែល្អមែនទេអាយ៉ាបាទណាបរិមាណដែលស្រាមក27ហ្នឹងតា27ហើយអសុំសៀនអរនេះបាទណាសុំសៀនអរនេះឡើងបងប្អូនសុំសៀនអរនេះឡើងមកលសេវ៉ៃទៅធួនធួនយកចូលត្រណាបាទនេះមកក្លឹបចូលសវេថ្មីបាទលឿនជ័យជ័យបរិជ្ញាបានសវេបានវិញអាយ៉ាអើយបាទនេះជ័យជ័យមកជាប់បានទៀតអាយ៉ាសវេបានទៀតជ័យវ៉ៃនេះបែកបានចេញក្រៅបាទហើយកៅពីក្របជាប់បានដល់ពីក្របជ័យបាទអូយជួចិត្តណាស់បាទជួចិត្តណាស់បាទលេងមកជួយកបូនដែរបាទកែរំរើជាមួយនឹងខ្មៅបាទសៀនអរនេះប្រិមិត្តនេះបាទសៀនអរនេះណាបាទសៀនអរនេះបាទសម្រាប់បងប្អូនយើងដែលត្រូវការនៅប្រភេទម៉ាស៊ីនកសិកម្មបាទដូចជាម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបូមទឹកម៉ាស៊ីនគួងដីបាទគួងដីដាំកូនលបងគួងដីដាំដំណាំជាដើមណាសម្លេងដែលត្រូវមកអាចចូលបានតាមរយៈភេកបានតាមរយៈលេខទូរស័ព្ទនៅលើផ្ទាំងបែនក៏បានបាទ0179912912បាទតាមខ្សែនេះបាទ0879912912ឬក៏តាមតតាមរយៈលេខ Telegram ផ្ទាល់បាទតែស្នាមបន្តប្រិមិត្តនេះបាទស្នាមបន្តទៀតតបងប្អូនតែស្នាមបន្តទៀតម៉ាឡេសេវ៉ាលឿចេញពីចេញពីម៉ាត់ឆ្វេងទៅចូលធនល្អមែនទែនអានេះលឺឲ្យអូដំបាទអូដំអូដំវាយល្អមែនទែនបាទអូដំវាយល្អមែនទែនបាទឥឡូវនេះចិត្ត 2K តែមែនហើយប្រិយមិត្តយើងបាទចិត្ត 2K តែមែនហើយបាទសូមចូលរួមសែបន្ថែមបងប្អូនបាទសូមចូលរួមសែបន្ថែមបើការប្រកួតកាន់តែជួចចិត្តបន្ទូកំពុងតែបដិញគ្នាល្អណាស់បាទបន្ទូដល់កំពុងតែបដិញគ្នាល្អមែនទែនមកឡើយសេវាដូពីឧត្តមមកវិញប្រិយមិត្តយើងបាទសេវាដូពីឧត្តមអូដំអូដំដងចិត្តបាទអូដំដងចិត្តបាទតាក់ប្រលែបាត់ទៅហើយណាបាត់ជំនេចហ្នឹងបាទអូដំដងចិត្តជីវិតបងបាត់ហ្នឹងប្រហូណាបាទអូដំដងចិត្តហ្នឹងបាទបាត់ចម្រៀងបាទរបស់អធិរាជសំលេងមាសសិនស៊ីសមុទ្របាទរូណាអូដំដងចិត្តសេវានេះទៅអយោចូលទៅអាយ៉ាមកវិញល្អមែនទេតាលីឲ្យមកជួយបាទអយោសេរីបានណែមកឲ្យជួយវិញមកផ្លឹបជួយទៅមកជួយនេះទៅព្រៃបាត់ហើយអូជួយចិត្តមែនទេមកចុងសេនេះជួយចិត្តមែនទេបាល់ដូនឡើយខ្ញុំដូចចង់ជីវិតបងម៉ាម៉ោងសីហាបាទសុស្រីបាទកញ្ញាកូនផាសុស្រីបាទនៅម្ដងណាវិញបាទណាបាទបងប្អូននេះមកជួយសេបរូលបាទតម្លាក់មកទីមកឧត្តមដងចិត្តបាទបាទសេបរូលតម្លាក់ទីមកបាទឥឡូវនេះសេវាលឿនចេញពីឧត្តមបាទឧត្តមបាទឧត្តមមកប្លង់ណាជេបាទឧត្តមអូដាមកចូលធនាជ័យបាទលើកឲ្យជ័យធ្ងន់ណាស់ជ័យមកក្រុមនេះបាទបាយជួយជ័យនេះលោតទៅលះល្អបាទជ័យលោតលះល្អមែនទែនប
ឥឡូវចង់ដូរអាជីពមិនទេប្រិមិត្តនេះមកតាំងពីស្អកកមកចង់ដូរអាជីពបាទបាទដូរអាជីពឡាយទៅជ្រៀងវិញហ៎ហើយសេវាលេពីអាយអើយល្អមែនទែនបានអីយ៉ាសម្រាប់ជួយបានពីកម្លាំងវិញបាទជេកបោះទៅក្រោយបាទអត់ផាត់ដៃទេកវេមកបាមដូចគ្នាកវេមកបោកមកផ្លឹបបាទអាកវេមទៅកវេមមកប្រិមិត្តបាទសម្រាប់ខ្លួននេះបាទចុងសេនេះកំពុងល្បិតគ្នាទៅវិញទៅមកបងឆៃសុំសៀបានអត់បានបាទមករាបាទ Xboy បាទសុស្ដីបាទនីចៃណាលីអាបាទបាទចេះតែប៉ុណ្្នឹងបាទចេះតែអានប៉ុណ្្នឹងនីចៃណាលីអាណាបាទបាទបងប្អូនប្រិយមិត្តបាទរៀនចិនប្រាប្រាទេបាទគេលោចិនខ្លះណាបាទបងប្អូនយើងក៏ចូលកមិនថានីចៃណាលីអាដែរថាសូថាអ្នកនៅណាឥឡូវនេះអ្នកនៅណាយើងរៀនចិនកមិនប្រមាណទៅបាទតន់ចេះបាទតន់ខ្ញុំចេះបាទតន់ខ្ញុំជំរាបបាទតែខ្ញុំអត់ចេះខ្ញុំអត់ជំរាបទេបាទលេខនៅ PK បងបាទលេខនៅ PK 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 ទួលបងរបាទ PK ទួលបងរបាទលេខស្នាបន្តសេវាលឿនចេញពីអាដាមបន្ទូ12ទួល6ដូ12 11ដូឧត្តមមកនៅទៀងត្រាវាប៉ុន្តែមិនឆ្លងវិលទេបាទមានបងប្អូនប្រិមិត្តយើងក៏ចូលខមមិនដែរគាត់ថាបាទសម្រាប់ភាសាបច្ចេកទេសបាទ fillet បាទ fillet នេះគឺ fillet ដែលយើងនិយាយណាបាទជាភាសាបារាំងបាទ fillet បាទប៉ុន្តែបាទសម្រាប់ភាសាខ្មែរគេហៅថាសំណាញ់បាទគាត់សំណងពណ៌និយាយថាសំណាញ់ក៏បានណាបាទឥឡូវសេវាលឿនចេញពីចេញពីម៉ាត់ឆ្វេងនៅចូលតណល់ឡមែនទែនវ៉ាវបោះមកក្រោយនេះបាទបោះមកក្រោយនេះបាទប្រកបតែបច្ចេកទេសមកគ្រប់នេះបាទលីសៃហាបងនៅណាបងណាបងមិនយាយឥឡូវមានចាក់ពូចាក់អីលេងណាបងសៃហាបាទលីសៃហាកីឡាករលេខ7របស់210បាទ BAQ បាទលីសៃហាបាទហេងហាក់បាទហេងហាក់សុស្រីបាទលេសេវាលឿចេញពីឧត្តមមកចូលធនាជ័យម៉ែក្បាលលឿឲ្យម៉ែជួយម៉ែជួយទូលបានស្វេបាល់ទៅក្រោយបាត់ទៅហើយឧត្តមជួយមិនបានទេមកគ្រប់នេះជួយមិនបានទេបាទបងប្អូនប្រិយមិត្តបាទតែស្នាអត់បាន 2K សោះឥឡូវនេះ7.8 ហើយបាទ 1K 8.5 ហើយប្រិយមិត្តយើងបាទឧត្តមកំពុងចាមែនមែនទេបាទបាទឧត្តមនេះឧត្តមនោះចិត្តបាទឧត្តមនោះចិត្តបាទសេវាដូរពីម៉ាប់ឆ្វេងទៅវិញបន្ទូ11ទុននឹង12ម៉ាប់ឆ្វេងទៅបាចូលធនាល្អមែនទែនបាទលីបោកខ្វិតអូ my god បាទសមត្ថមីលេខ7លេខបោកចាហាវដែរណាបាទបោកចាហាវដែរប្រិយមិត្តយើងបាទចាប់តាបងថ្ងៃសៅរ៍មកណាបាទលីសីហាត្រូវជាមួយនរណាអូនបាទលីសីហាថ្ងៃសៅរ៍ត្រូវលេងជាមួយនរណាគេបាទហើយក្រុមមកណៃលេងជាមួយប៊ូខាវបានណាបាទសេវានអូយបាញ់ចាប់ទៅហើយបាញ់ចាប់ទៅហើយដល់ពីឧត្តមឧត្តមដងចិនជីវិនបងអោស្រោនូនឡងនងចិនបងសើមោះរត់ថ្ងៃបងប្អូនយើងសេប្រហូលហើយទៀតបាទវ៉ាវម៉ាក់ជួយទៅចេញក្រៅបាត់ទៅហើយម៉ាក់ជួយចេញក្រៅបាត់ទៅហើយតាំងពីស្រីពើឃ្លេតទៅបងនៅអាឡៃចាំភ្លេចប្រហូលហើយចាំភ្លេចនេះបាត់ហើយប្រិយមិត្តយើងបាទបាទចាប់បានក្បាលដងបន្តិចហ្នឹងតានឹកបន្តិចបាទជាប់ឡាយបណ្ដាជាប់ថាតែបាយបណ្ដាបាទជារៀងអត់កើតទេបាទបាទលួចម៉ោងផ្លែនទេប្រិយមិត្តបាទតោះ
សេរអរនេះប្រិយមិត្តសេរអរនេះអាយុចូលកញ្ញាជ័យបាទនេះលើកឲ្យម៉ាប់ឆ្វេងដាច់ម៉ាំងអូយល្អមែនទេម៉ាប់ឆ្វេងបាទឥឡូវនេះអារម្មណ៍ទៅប្រើច្រើនណាស់ប្រិយមិត្តបាទទាំង live ទាំងមើល comment ទូរស័ព្ទទាំងពីរនៅដៃមួយទៀតកាន់ទូរស័ព្ទ live កថតទៀតបាទអញ្ចឹងប្រើអារម្មណ៍ច្រើនហើយយើងបាទបញ្ចូលជាមួយបទចម្រៀងមួយទៀតធ្ងន់កបដោយបាទប៉ុន្តែបងប្អូននេះសំឡេងឯងប៉ុណ្ណេះអាចទទួលយកបានទេបាទអាចឡើងអី Cambodia Idol ទេបាទនេះបាទយកបាទយកខាង5 50ដុល្លារបាទលេខ3 4ណាមួយជាមួយនឹងយុនណាបាទយុនរាជអូបាទលេខ3 4ជាមួយយុនរាជហ្នឹងហើយបាទចាំមើលលុតយុនរាជឬក៏យុនរាជលុតវិញអរឯងបាទសៃហាបាទខានមើលបាទខានមើលយូនឹកសំឡេងបឆាយដែរបាទបាទអាប៊ីបាទអាប៊ីអេងកលសេវ៉ាធ្ងន់ធ្ងន់អយយបាននេះឲ្យដំឲ្យដំនេះអូយវាយល្អមែនទែនវាយល្អមែនទែនមកឧត្តមបងមិនដាក់ឧត្តមលងចិត្តមែនឬជាប់មាត់មែនបាទដូចជាប់មាត់ជាមួយឧត្តមលងចិត្តមែនណាបាទសូមចូលសៀរអរនេះប្រិយមិត្តសូម 2K សូម 2K បាទច្រៀងបាទឧត្តមលងចិត្តឲ្យជម្រាបប្រិយមិត្តស្ដាប់ទាំងអស់គ្នាបាទសូម 2K ណាបាទសូម 2K មែនណាបាទសៀរសូនតិចឥឡូវនេះ 28បាទ 27 7 28បាទសូមសៀរអរនេះអញ្ចឹងណាបាទសៀរអរនេះបាទជូនប័ណ្ណចម្រៀងមួយប័ណ្ណណាបាទមិនមួយប័ណ្ណទេមួយឃ្លាណាមួយឃ្លាបាទសំលេងបឆាយឲ្យឡើងប៉ប៉លីសបានបាទនេះមកនេះជួយកញ្ញាជ័យបាទលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងត្រាវាចេញក្រៅចេញក្រៅបាត់ទៅហើយម៉ាប់ឆ្វេងអើយម៉ាប់ឆ្វេងឲ្យបន្ទូលឡើង13ឥឡូវនេះអីឡើយនេះខាង5ឡើងបន្ទូល13ទៅហើយបាទដល់ទៅ11ដល់ទៅ12ដល់ទៅ12បងប្អូនប្រិយមិត្ត13 12អាយ៉ាលឺតាច្រៀងបាត់ចម្រៀងអត់ហើយឡើងចិត្ត29 12K ឡើយប្រិយមិត្ត 2K ឡើយបាទកុំទៅអីបងបាទស្ដាប់អត់បានទេបាទសែនបាទពីរោះបងបាទសុំសេះឲ្យអរគុណបាទដឹងដែរបងមកខាងគេធំធំណាស់ណាបាទហ្នឹងហើយសៃហាអូនសៃហាមកលើទស្សនាបន្តសេវានេះមកជួយកញ្ញាឡមែនទេបាទនេះលឿនឲ្យស្មាត់ឆ្វេងអូយយអូ my god មកគ្រប់នេះបងណាបន្ទូឡើង14 set point ហើយ14 set point ទៅហើយ14 set point ទៅហើយអូ my god បាទ 2K ហើយប្រិយមិត្តមកសូមចូលរួមសៀម 19 ណា 19 ហើយបាទបន្តិចទៀតបាន 2K ណាបាទបាទទីអត់ 2K hello បងឆៃបាទសួស្ដីបាទ call me បាទយុទ្ធស្មោះបាទ call me យុទ្ធស្មោះបាទសួស្ដីណាបាទអូដាំបុកផាសួរកាប់ skip scene ណាបាទបុកផាសួរគុណដំដូនចិនជីវិតបងអោស្រងលួនឡងក្នុងចិត្តក្នុងដួងចិត្តបងសើមហងរត់ថ្ងៃអូយយមកជួបកញ្ញាឡមែនទេអាយ៉ាចាំឯងចាប់បាល់ទុកចាំងប្រេចបាទខ្មែរគាត់ចាំងប្រេចចាប់បាល់ទុកបានទៅហើយឥឡូវនេះបញ្ចប់ការប្រកួតបញ្ចប់ការប្រកួតទៅហើយព្រៃមិនបញ្ចប់ការប្រកួតទៅហើយអានេះសម្រាប់សេចក្តីគឺបាទខាង5ទទួលជ័យជំនះបាទខាង5ទទួលជ័យជំនះទៅលើម៉ាប់ឆ្វេងបាត់ទៅហើយបងណាបាទអាឥឡូវនេះបាទទទួលជ័យជំនះដល់ពិធី15ទល់នឹង12បងណា15ទល់12